ះករណាជាអង្គម្ចាស់ជីវិតដំកល់លើត្បូងបានសោយទីបង្គត់ទៅហើយព្រះអង្គមានព្រះរាជបន្ទូលផ្ដាំផ្ញើមុនពេលសោយទីបង្គត់ថាព្រះបាទស្រីសូរិយោទ័យនៅពេលដែលអស់ពីបងទៅសូមអូនប្រកាសប្រាប់ជារិះកងទ័ពនិមន្តសពមុខមន្ត្រីទាំងឡាយថាជាមេជេដ្ឋាមានកិត្តិយសណាស់ដែលកើតមកជាខ្មែរទោះបីជេដ្ឋាស្លាប់ក៏មិនស្ដាយឡើយឲ្យតែជេដ្ឋាបានដឹងថាព្រះអង្គព្រមទាំងប្រជារាស្ត្រទាំងអស់តស៊ូកាមីកុំឲ្យសៀមលាត់យកអធិបតេយ្យភាពបរិការទឹកដីយុវសាតោះតោះយើងត្រូវតែសងសឹកយើងត្រូវរួមសាមគ្គីគ្នាត្រូវតែតស៊ូជាថ្មីប្រាច់ប្រត់យើងត្រូវវាយកំទេចចូលទៅក្រុងមហានគរឲ្យទទួលបានចាំមើលតើព្រះស្រីសូរិយោទ័យរស់បានប៉ុន្មានដង្ហើមទៀតព្រះបិតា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 ព្រះបិ
្បីទៅលោកទីចេះគ្រាមគាត់ទៅខ្ញុំអីអើបាត់ទៅប្រាច់ចាំមកទៅរបស់ឈើចេញពីទីព្រៀងទៅព្រះមេតាព្រះមេតាឆ្លងទូច្រានពេកក្រាបទូនប្រសូនដល់ពីលេខអង្គគ្រឿងបញ្ចកខ្សែនឹងព្រះរាជអគ្គមហេសីចេញពីព្រះរាជវាំងរបស់យើងព្រៀងទៅទេរាជាខ្ញុំមិនដឹងទេព្រះមហាប្រាជ្ញាចូលទៅព្រះបេតឡាអត់ទេហើយសម្រេចទេលោកវិជ័យសុគ្រាមឆាប់ទៅមិនទៅណាទីព្រះបេតឡាឆាប់លោកវិជ័យសុគ្រាមមិនឆាប់ទៅចេញទៅព្រះបេតឡាព្រះមេអាព្រះបេតឡាខ្ញុំសុខចិត្តទៅក្រាបទូលស្លាប់នៅទីនេះនេះជាព្រះរាជបញ្ជាចេញទៅព្រះបេតឡាទូលទៅមិនដឹងទេពីតាមរមរបានសោះលោកបច្ចេកសង្គ្រាមឆាប់ទៅដល់ខ្ញុំជាការពារឆាប់ទៅបាយតូឡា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 ថាក្រោយពេលព្រះបាទសម្ដេចព្រះមហាអបរាជស្រីសូរិយោទ័យទ្រង់ព្រះសកលក្នុងសង្គ្រាមព្រះបរមរាជាជាព្រះរាជបុត្រព្រះបាទលំពងរាជាព្រះធម្មាសោជាព្រះរាជបុត្រព្រះមហាអបរាជស្រីសូរិយោទ័យព្រមទាំងព្រះគ្រូបរាហិតនាម៉ឺនមន្ត្រីជាច្រើនបាននាំយកគ្រឿងសម្រាប់រាជលំពេងជ័យគ្រឿងកាយតំសម្រាប់ព្រះបញ្ចក្សេត្របានចាក់ចេញពីព្រះនគរព្រះមហានគរក៏ខូចបាយទៅសៀមព្រមទាំងស្រុកពីរគឺបច្ចឹមមួយនគររីសេម៉ាមួយត្រូវសៀមដណ្ដើមយកទៅចាប់ពីពេលនោះគឺក្នុងឆ្នាំអាសន្នបញ្ចស័កពុទ្ធសករាជ1897ត្រូវនឹងគ្រិស្តសករាជ1353មហាសករាជ1275ចលសករាជ715